ក្រោយពីរងការបរាជ័យនៃការប្រកួតគុនខ្មែររបស់រឿងសុផុននៅឯទីក្រុងឡុនដុនប្រទេសអង់គ្លេសបាទក្នុងនោះផងដែរមានការរងការគុនពីសំណាក់មហាជនជាច្រើនតែមិនមែនរងការគុនទៅលើកីឡាករកម្ពុជានោះទេគឺរងការគុនទៅកាន់កីឡាករដែលជាដៃគូរឿងសុផុនដែលគាត់ប្រើក្បាច់បាទពុះកែងពីលើក៏ដូចជាវាយកញ្ចង់កពីក្រោយដែលខុសលក្ខខណ្ឌក្នុងការប្រកួតគុនខ្មែរបាទសួស្តីប្រិយមិត្តបងប្អូនដែលតែតនិយមនឹងតាមដានស្នេហាវិស័យកីឡាប្រដាល់គុនខ្មែរគុនតាយើងជាទីគោរពប្របានគូបញ្ជាក់ផងដែរបងប្អូនថាការប្រកួតបាទលក្ខណៈប្រដាល់សេរីធំធំនៅប្រទេសអង់គ្លេសក្តីនៅប្រទេសបារាំងក្តីអាមេរិកក្តីភាគច្រើនគឺសហការជាមួយខាងប្រដាល់ថៃបងប្អូនថាការខាងប្រដាល់សេរីថៃអញ្ចឹងដូច្នេះលក្ខខណ្ឌផ្សេងៗនៃការប្រកួតតែងតែគេគោរពទៅតាមប្រតិបត្តិតាមទៅតាមលក្ខខណ្ឌរបស់ប្រដាល់សេរីថៃការប្រកួតនៅស្រុកថៃគឺគេមិនបានហាមប្រាមទេការពុះកែងលើរលាក្បាលការវាយពីក្រោយបាទវាយពីក្រោយក្នុងលក្ខខណ្ឌបើសិនជាអ្នកឯងទៅវាយដៃគូមកខាងទៀតហើយត្រូវបានគេកិច្ចផុតហើយគេសងវិញបាទនោះมันមានអ្នកដែលត្រូវបានគេវាយគឺมันខុសទេអ្នកដែលវាយគេគឺមិនខុសទេបាទអញ្ចឹងគេគិតបន្ទុកឯធម្មតាស្លាប់ក៏គេលើកដៃអ្នកដែលវាយគេឈ្នះដែរដែលដៃគូដែលវាយត្រូវណាបាទក៏គេលើកដៃឈ្នះដែរការប្រកួតមួយជុំចាំបានបាទគុណខ្មែរយើងទៅប្រកួតនៅសង្វៀនថៃវាយគឺមានការវាយពីក្រោយបែបនេះគឺអញ្ញាក្រាគេអត់រាប់ទេដោយសារតែយើងអស់ចំហក្នុងការតបតបើយើងមានចំហក្នុងការតបតបែរជាដៃគូគេវាបានទេហើយស្រុកថៃការប្រកួតផ្សេងផ្សេងគឺមិនងាយបំបាយទេបងប្អូនការប្រកួតគឺអត់ងាយបំបាយទេការប្រកួតទាំងវាយពីក្រោយបើសិនជាយើងវាយផុតហើយយើងមិនបាយខ្លួនទៅវិញត្រូវក៏គេមិនមានការវិន័យគឺហាម5ឲ្យផ្សេងផ្សេងដែរអានេះយើងឲ្យយល់ពីគោលបំណងនៃសង្វៀនមួយហ្នឹងគឺគេប្រើច្បាប់មួយណាបាទបើនិយាយពីស្រុកថៃវិញគឺមិនបានហាម5ទេការវាយពីក្រោយបើសិនជាយើងលក្ខណ្ឌថាយើងវាយឲ្យផុតចំហខ្លួនឯងបាទហើយការពុះកាយឲ្យផ្សេងផ្សេងការគប់ពីលើផ្សេងផ្សេងគឺមិនមានការហាម5ទេតែដោយសារការប្រកួតគុនខ្មែរបងប្អូនយើងតែទស្សនាឃើញថាយើងមិនអាចអនុញ្ញាតដោយសារគិតថាវាជារឿងមួយដែលគ្រោះថ្នាក់ឲ្យផ្សេងផ្សេងបងប្អូនអាចតាមដានប្រដាល់ថៃមើលទៅថាត្រង់ចំណុចនេះខ្ញុំនិយាយបាទបែបណាដែលខុសឬក៏ត្រូវតែនេះតាមផ្នែកខ្ញុំមើលឃើញទេគឺគេតែងតែអនុញ្ញាតដោយការប្រកួតគុនខ្មែរបាទកីឡាករគុនខ្មែរយើងដូចប្រុសទូចក៏ទៅប្រកួតជាមួយកីឡាករតេងនឹងគឺតេងនឹងបានវាយពីក្រោយយ៉ាងសំណំផងដែរបាទដូចសារពេលហ្នឹងគឺយើងអស់ចំហខ្លួនឯងអញ្ចឹងគេនៅតែមានឱកាសវាយគឺគេត្រូវតែវាយមកលើយើងផ្ទួនផ្ទួនតែម្ដងហើយក្នុងលក្ខខណ្ឌនេះផងដែរយើងគួរតែបញ្ជាក់បាទក្នុងកម្មវិធីច្បាប់គេបានត្រឹមត្រូវបាទមុនយើងប្រកួតថាប្រកួតនោះវាយពីក្រោយបានអត់បាទអ្វីអ្វីផ្សេងផ្សេងបាទបើមែនតើទៅការប្រកួតមួយនៅស្រុកខ្មែរខ្ញុំតែតែឃើញពីសំណាក់ចិនការប្រកួតធំធំដូចជាអ៊ូលីមពឹងបាទជាមួយគុនខ្មែរយើងជាដើមគឺមានការបញ្ជូលប្រាប់ហេតុផលត្រឹមត្រូវមុននឹងការប្រកួតជាក់ស្ដែងមកដល់គឺច្បាប់ស្រុកខ្មែរអ្វីដែលអាចវាយបានត្រង់ចំណុចណាដែល55គឺមានការបញ្ជាក់អានេះដោយសារខ្វះចន្លោះព័ត៌មានតិចតួចដែលយើងគិតថាមិនដែលមានកីឡាករណាពុះកែងទៅលើអញ្ចឹងរហូតទេដូចជាស្ដែងដៃគូរឿងប៉ុននេះទេបើមិនតែទៅបងប្អូនកីឡាករខ្លះក៏គាត់យល់ដែរក៏គាត់យល់ដែរគាត់ថាអូការពុះកែងទៅលើវាអសិលធម៌មើលទៅវាអាក្រក់មើលពេកបាទវាអាចប៉ះពាល់ធ្ងន់ធ្ងរទៅលើសុខភាពទៅលើរាងកាយទៅលើខួរក្បាលប្រព័ន្ធប្រសាទផ្សេងៗតែបើគិតកលេចមើលទៅដៃគូផោរឿងសុផុនវិញបើសិនជាគាត់មិនវាយបែបនេះគឺគាត់គ្មានក្បាច់អីវាជាមួយរឿងសុផុនហើយរឿងសុផុនរាប់រហូតដល់2វិដងទេហើយការពួតនេះក៏យើងមិនអាចទៅបន្ទោសខាងណាទាំងស្រុងផងដែរនេះគឺជាបទពិសោធន៍នៃជាមេរៀនលក្ខណ្ឌការវាយពេលខ្លះយើងគិតថាដូចតែគុណខ្មែរយើងដែរមិនមែនទេបងប្អូននៅស្រុកថៃបើក្បួនថៃគឺគេមិនបានហាម5ទេរឿងការវាយក្រោយក៏ដូចជាពុះកាយរលើលាក្បាលបាទនេះគឺជាចំណុចមួយដែលយើងគួររៀនសូត្រឲ្យបានត្រឹមត្រូវមុនប្រជុំតារាករទៅខាងនេះជាបបិសោតជាជួយហើយការប្រកួតផ្សេងផ្សេងបងប្អូនមានការរិះគន់ការប្រកួតបងប្អូនដឹងហើយថាត្រូវក្រៅស្រុកសមត្ថភាពយើង100គឺយើងមិនបាន100ដូចស្រុកយើងតែតាធំបំផុតចំណៃអាហារនឹងហ្វែនបាទចំណៃអាហារនឹងហ្វែនបងប្អូនមានហ្វែនច្រើនកាឡាមានកម្លាំងណាស់បើសិនជាបាទអត់មានហ្វែនហើយហូបចុកឆ្អែតគេងលក់ស្រួលបាទហាបើមិនក៏វាមិនងាយស្រួលដែរហើយថារសជាតិគឺខុសមាត់បាត់ទៅហើយនេះក៏ខុសគ្នាដូចគ្នាបងយើងនេះជាបញ្ហាមួយក្នុងការប្រកួតនៅបរទេសបើយើងគិតថាការប្រកួតកម្ពុជាស្លាប់យើងបដំប្រសងផែជាមួយគេមានសមត្ថភាពយើងអាចនឹងលើសគេដែរហើយបងប្អូនបាទបើសិនចូលទៅដល់យើងអាចទប់កម្ដាប់ដៃទប់បច្ចេកទេសគេធ្ងន់ធ្ងរគេទាត់មកយើងចាញ់យើងគេវាយដៃមកយើងស្លាប់នេះជាបញ្ហារបស់យើងមែនតើបាទខ្ញុំមានតែប៉ុណ្្នឹងទេពាក់ព័ន្ធនឹងរឿងរ៉ាវនេះយើងមិនមានការមិនសុវត្ថិចិត្តឬក៏ប្រតិកម្មណាមួយយើងគួរតែសិក្សានៅឬគុណអំចំនៃការប្រកួតមួយសិនមួយនឹងសិនច្បាប់មកពីណាពីណាតែអ្វីសំខាន់ដូចកម្មវិធីដែលធ្វើឡើងនៅប្រទេសអង់គ្លេសនៅទីក្រុងឡុនដុននេះវាច្បាស់ណាស់ការគឺមួយថៃដោយសារតែការសហការរបស់យើងគឺមិនទាន់បានទៅដល់
ឲ្យស៊ីជម្រៅទៅដល់ថ្នាក់កាប់កាត់បបសង្វៀនឲ្យគេយកច្បាប់យើងទៅប្រើប្រាស់ទៅទេបាទអរគុណបងប្អូនមានចំណុចខ្វះខាតសំខាន់តែប្រៃទោះខមមិនក្នុងការកែតម្រូវដូចនេះសូមអរគុណសូមជម្រាប